យ៉ូហានជំពូក6បន្ទាប់មកព្រះយេស៊ូវយាងទៅត្រើយខាងនាយសមុទ្រកាលីលេដែលមានឈ្មោះថាសមុទ្រទីបេរ៉ាមានបណ្ដាជនច្រើនកុះកមកតាមព្រះអង្គព្រោះគេបានឃើញទីសម្គាល់ដែលព្រះអង្គបានធ្វើដោយប្រោសអ្នកជំងឺឲ្យជាព្រះយេស៊ូវយាងឡើងទៅលើភ្នំហើយគង់នៅទីនោះជាមួយពួកសាសន៍ពេលនោះបនចំឡងជាបនរបស់ជនជាតិយូដាកាន់តែខិតជិតណាស់ហើយព្រះយេស៊ូវទតឃើញបណ្ដាជនមកតាមព្រះអង្គច្រើនកុះកយ៉ាងនេះទ្រង់មានព្រះបន្ទូលទៅលោកភីលីបថាតើយើងទៅរកទិញអាហារឯណាមកចែកឲ្យអ្នកទាំងនេះបរិភោគបានព្រះអង្គមានព្រះបន្ទូលដូច្នេះដើម្បីលបងមើលចិត្តលោកភីលីបតាមពិតព្រះអង្គជ្រាបអំពីកិច្ចការដែលព្រះអង្គបំរុងនឹងធ្វើស្រេចទៅហើយលោកភីលីបទូលថាទោះបីយើងយកប្រាក់200ដួងទៅទិញនំប៉័ងក៏មិនក្រាន់ដែរសូម្បីតែម្នាក់មួយដុំតូចម្នាក់មួយដុំតូចក៏មិនបានផងមានសិស្សម្នាក់ឈ្មោះអនដ្រេជាប្អូនរបស់លោកស៊ីម៉ូនពេត្រុសទូលព្រះអង្គថានៅទីនេះក្មេងប្រុសម្នាក់មាននំប៉័ង5ដុំនិងត្រីតូចតូច2កន្ទុយប៉ុន្តែបើមានតែប៉ុណ្ណឹងធ្វើម្ដេចនឹងឲ្យក្រាន់សម្រាប់មនុស្សដ៏ច្រើនយ៉ាងនេះព្រះយេស៊ូវមានព្រះបន្ទូលថាសូមឲ្យគេអង្គុយចុះនៅទីនោះមានស្មៅច្រើនបណ្ដាជនក៏នាំគ្នាអង្គុយមានមនុស្សប្រុសទាំងអស់ប្រមាណ5,000នាក់ព្រះយេស៊ូវយកនំប៉័ងមកកាន់អរព្រះគុណព្រះជាម្ចាស់រួចប្រទានឲ្យអ្នកអង្គុយនៅទីនោះរីឯត្រីវិញព្រះអង្គក៏ធ្វើដូច្នោះដែរទ្រង់ប្រទានឲ្យគេតាមតែម្នាក់ម្នាក់ចង់បានលុះគេបានបរិភោគឆ្អែតហើយព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសិស្សថាចូលប្រមូលនំប៉័ងដែលនៅសល់កុំឲ្យមានបាត់មួយដុំសោះឡើយពួកសិស្សនាំគ្នារើសសំណល់នំប៉័ងទាំង5ដុំដែលបណ្ដាជនបរិភោគសល់ប្រមូលដាក់បានពេញ12ល្អីកាលមនុស្សម្នាឃើញទីសម្គាល់ដែលព្រះយេស៊ូវបានធ្វើនោះក៏ពោលថាលោកនេះពិតជាព្យាការីដែលត្រូវមកក្នុងពិភពលោកមែនព្រះយេស៊ូវជ្រាបថាគេបំរុងនឹងចាប់ព្រះអង្គយកទៅតែងតាំងជាស្ដេចដូច្នេះព្រះអង្គក៏យាងចាកចេញពីគេឡើងទៅលើភ្នំសាជាថ្មីតែមួយព្រះអង្គឯងលុះដល់ល្ងាចពួកសិស្សនាំគ្នាចុះទៅមាត់សមុទ្រគេជិះទូកឆ្លងទៅក្រុងកាពើណឹមនៅត្រើយម្ខាងពេលនោះងងឹតហើយតែព្រះយេស៊ូវពុំទាន់យាងមករកគេនៅឡើយទេខ្យល់បក់បោកមកយ៉ាងខ្លាំងបណ្ដាលឲ្យទឹកសមុទ្រមានរលកធំធំកាលគេចៅទូកបានចម្ងាយប្រមាណជា5ឬ6គីឡូម៉ែត្រស្រាប់តែគេឃើញព្រះយេស៊ូវយាងលើសមុទ្រចូលមកជិតទូកគេភ័យខ្លាចជាខ្លាំងប៉ុន្តែព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំទេតើកុំខ្លាចអីពួកសិស្សចង់យាងព្រះអង្គចូលមកក្នុងទូករំពេចនោះទូកក៏ទៅដល់ត្រើយចំកន្លែងដែលគេបំរុងនឹងទៅថ្ងៃបន្ទាប់មកទៀតបណ្ដាជនដែលនៅត្រើយខាងនាយសមុទ្រសង្កេតឃើញថានៅកន្លែងនោះមានទូកតែមួយគត់ហើយថាព្រះយេស៊ូវពុំបានយាងចុះទូកជាមួយនឹងពួកសិស្សទេគឺមានតែពួកសិស្សប៉ុណ្ណោះដែលបានជិះទូកចេញទៅប៉ុន្តែមានទូកឯទៀតមកពីភូមិទីបេរ៉ាចតនៅជិតកន្លែងដែលគេបានបរិភោគនំប៉័ង
ក្រោយពីព្រះអង្គម្ចាស់បានអរព្រះគុណកាលបណ្ដាជនពុំឃើញព្រះយេស៊ូវនិងពួកសិស្សនៅទីនោះទៀតគេក៏នាំគ្នាចុះទូកទាំងនោះឆ្លងទៅក្រុងកាពើណឹមតាមរកព្រះអង្គបណ្ដាជនបានជួបព្រះអង្គនៅត្រើយម្ខាងគេទូលសួរព្រះអង្គថាលោកគ្រូតើលោកមកដល់ទីកាលព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នករាល់គ្នាតាមរកខ្ញុំមិនមែនមកពីអ្នករាល់គ្នាបានឃើញទីសម្គាល់ទេគឺមកពីអ្នករាល់គ្នាបានបរិភោគអាហារឆ្អែតតែប៉ុណ្ណោះកុំធ្វើកិច្ចការដើម្បីឲ្យគ្រាន់តែបានអាហារដែលតែងរលួយខូចនោះឡើយគឺឲ្យបានអាហារដែលនៅស្ថិតស្ថេរនិងផ្ដល់ជីវិតអស់កលជានិច្ចវិញជាអាហារដែលបិទមនុស្សនិងប្រទានឲ្យអ្នករាល់គ្នាត្បិតបិទមនុស្សនេះហើយដែលព្រះជាម្ចាស់ជាព្រះបិតាបានដៅសញ្ញាសម្គាល់គេនាំគ្នាទូលសួរព្រះអង្គថាតើឲ្យយើងខ្ញុំប្រព្រឹត្តដូចម្តេចឡើងបីនឹងធ្វើកិច្ចការរបស់ព្រះជាម្ចាស់ព្រះយេស៊ូវមានព្រះបន្ទូលថាកិច្ចការរបស់ព្រះជាម្ចាស់គឺឲ្យអ្នករាល់គ្នាជឿលើអ្នកដែលព្រះអង្គបានចាត់ឲ្យមកគេទូលសួរព្រះអង្គទៀតថាតើលោកធ្វើកិច្ចការអ្វីជាទីសម្គាល់ឲ្យយើងខ្ញុំឃើញនឹងជឿលោកតើលោកធ្វើកិច្ចការអ្វីខ្លះបព្វកបរិរបស់យើងបានបរិភោគនំម៉ាណានៅវិរហោស្ថានដោយមានសេចក្តីចែងទុកក្នុងគម្ពីរថាព្រះអង្គបានប្រទានឲ្យគេបរិភោគនំប៉ាំងដែលធ្លាប់ពីឋានបរមអសុកមកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាមិនមែនលោកម៉ូសេទេដែលបានផ្ដល់អាហារពីស្ថានបរមអសុកមកនោះគឺព្រះបិតារបស់ខ្ញុំទីតើដែលប្រទានអាហារដល់ពិតប្រកបពីស្ថានបរមអសុកមកឲ្យអ្នករាល់គ្នាត្បិតអាហារដែលព្រះជាម្ចាស់ប្រទានឲ្យនោះគឺអ្នកដែលចុះពីស្ថានបរមសុខមកហើយផ្ដល់ជីវិតឲ្យមនុស្សលោកគេនាំគ្នាទូលព្រះអង្គថាលោកម្ចាស់អើយសូមលោកប្រទានអាហារនោះឲ្យយើងខ្ញុំរហូតតទៅព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំនេះហើយជាអាហារដែលផ្ដល់ជីវិតអ្នកណាមករកខ្ញុំលែងឃ្លានទៀតហើយអ្នកណាជឿលើខ្ញុំក៏លែងស្រេកទៀតដែរប៉ុន្តែខ្ញុំបាននិយាយប្រាប់អ្នករាល់គ្នារួចហើយថាអ្នករាល់គ្នាបានឃើញខ្ញុំតែអ្នករាល់គ្នាមិនជឿទេអស់អ្នកដែលព្រះបិតាប្រទានមកខ្ញុំតែងតែមករកខ្ញុំហើយខ្ញុំមិនបោះបង់ចោលអ្នកដែលមករកខ្ញុំជាដាច់ខាតត្បិតខ្ញុំចុះពីស្ថានបរមសុខមកដើម្បីធ្វើតាមព្រះហឫទ័យរបស់ព្រះអង្គដែលបានចាត់ឲ្យខ្ញុំមកគឺពុំមែនធ្វើតាមបំណងចិត្តរបស់ខ្ញុំទេរីឯព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកនោះទ្រង់មិនសពព្រះហឫទ័យឲ្យនរណាម្នាក់ក្នុងបណ្ដាអស់អ្នកដែលព្រះអង្គប្រទានមកខ្ញុំត្រូវវិនិច្ឆ័យអន្តរាយឡើយតែព្រះអង្គសពព្រះហឫទ័យឲ្យខ្ញុំប្រោះគេឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតព្រះបិតារបស់ខ្ញុំសពព្រះហឫទ័យឲ្យអស់អ្នកដែលបានឃើញព្រះបត្រាហើយជឿលើព្រះអង្គមានជីវិតអស់កលជានិច្ចខ្ញុំនឹងប្រោះអ្នកនោះឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតផងជនជាតិយូដារអ៊ូរទាំពីព្រះយេស៊ូវព្រោះព្រះអង្គមានព្រះបន្ទូលថាខ្ញុំជាអាហារដែលចុះមកពីស្ថានបរមសុខគេពោលថាអ្នកនេះឈ្មោះយេស៊ូវជាកូនរបស់យូសែបទេតើយើងស្គាល់ទាំងឪពុកទាំងម្ដាយម្ដេចក៏គាត់ពោលថាគាត់ចុះពីស្ថានបរមសុខដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលទៅគេថា
ឈប់នាំគ្នារអ៊ូរទាំទៅប្រសិនបើព្រះបិតាដែលចាត់ខ្ញុំឲ្យមកមិនតាក់ទាញចិត្តគេទេគ្មាននរណាម្នាក់អាចមករកខ្ញុំបានឡើយរីឯខ្ញុំនឹងប្រោសអ្នកនោះឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតក្នុងគម្ពីរព្យាការីមានចែងទុកមកថាព្រះជាម្ចាស់នឹងព្រានប្រដៅមនុស្សទាំងអស់អស់អ្នកដែលបានស្ដាប់ព្រះបិតាហើយទទួលយកការព្រានប្រដៅរបស់ព្រះអង្គមកជាមករកខ្ញុំពុំខានសេចក្តីនេះពុំមែនមានន័យថាមាននរណាម្នាក់បានឃើញព្រះបិតាឡើយលើកលែងតែអ្នកមកពីព្រះជាម្ចាស់ប៉ុណ្ណោះគឺអ្នកនោះហើយដែលបានឃើញព្រះអង្គខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកណាជឿអ្នកនោះមានជីវិតអស់កលជានិច្ចខ្ញុំនេះហើយជាអាហារដែលផ្ដល់ជីវិតបុព្វបុរសរបស់អ្នករាល់គ្នាបានបរិភោគនំម៉ាណានៅវាលរហោឋានហើយទទួលមរណភាពអស់ទៅរីឯអាហារដែលចុះមកពីស្ថានបរមសុខមានប្រសិទ្ធភាពបែបនេះគឺអ្នកណាបរិភោគអ្នកនោះមិនស្លាប់ឡើយខ្ញុំនេះហើយជាអាហារដែលមានជីវិតចុះមកពីស្ថានបរមសុខអ្នកណាបរិភោគអាហារនេះនឹងរស់នៅអស់កលជានិច្ចអាហារដែលខ្ញុំនឹងឲ្យនោះគឺខ្លួនខ្ញុំផ្ទាល់ដែលត្រូវបូជាសម្រាប់ឲ្យមនុស្សលោកមានជីវិតជនជាតិយូដាទាស់តែងគ្នាយ៉ាងខ្លាំងហើយគេនិយាយថាតើអ្នកនេះអាចឲ្យខ្លួនគាត់ផ្ទាល់មកយើងបរិភោគដោយបែកកើតព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាប្រសិនបើអ្នករាល់គ្នាមិនពិសាសាច់នឹងលោហិតរបស់បុត្រមនុស្សទីអ្នករាល់គ្នាគ្មានជីវិតក្នុងខ្លួនឡើយអ្នកណាពិសាសាច់នឹងលោហិតរបស់ខ្ញុំអ្នកនោះមានជីវិតអស់កលជានិច្ចហើយខ្ញុំក៏នឹងប្រោសគេឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតផងសាច់របស់ខ្ញុំជាអាហារដ៏ពិតប្រាកដលោហិតរបស់ខ្ញុំក៏ជាភេសជ្ជៈដ៏ពិតប្រាកដដែរអ្នកណាពិសាសាច់នឹងលោហិតរបស់ខ្ញុំអ្នកនោះស្ថិតនៅក្នុងខ្ញុំហើយខ្ញុំក៏ស្ថិតនៅក្នុងអ្នកនោះដែរព្រះបិតាដែលបានចាត់ខ្ញុំឲ្យមកទ្រង់មានព្រះជន្មរស់ហើយខ្ញុំមានជីវិតដោយសារព្រះអង្គយ៉ាងណាអ្នកបរិភោគខ្ញុំក៏នឹងមានជីវិតរស់ដោយសារខ្ញុំយ៉ាងនោះដែរអាហារដែលបានចុះពីស្ថានបរមសុខមកមានប្រសិទ្ធភាពខុសពីអាហារដែលបុព្វបុរសរបស់អ្នករាល់គ្នាបានបរិភោគត្បិតលោកទទួលមរណភាពអស់ទៅហើយរីឯអ្នកដែលបរិភោគអាហារនេះនឹងរស់នៅអស់កលជានិច្ចព្រះយេស៊ូវមានព្រះបន្ទូលទាំងនេះនៅពេលព្រះអង្គបង្រៀនគេក្នុងសាលាប្រជុំនៅក្រុងកាពើណឹមក្រោយពីបានស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយក្នុងចំណោមសិស្សមានគ្នាច្រើនពោលថាវាទាំងនេះទាស់ត្រជាណាស់តើនរណាអាចទ្រាំស្ដាប់បានព្រះយេស៊ូវឆ្វេងយល់ថាពួកសិស្សរអ៊ូរទាំពីពាក្យទាំងនេះព្រះអង្គមានព្រះបន្ទូលទៅគេថាតើពាក្យទាំងនេះនាំឲ្យអ្នករាល់គ្នារវិតចិត្តបាត់ជំនឿឬចុះបើអ្នករាល់គ្នាឃើញបុត្រមនុស្សឡើងទៅស្ថានដែលលោកនៅពីមុនវិញតើចិត្តអ្នករាល់គ្នានឹងទៅជាយ៉ាងណាមានតែព្រះវិញ្ញាណទេដែលផ្ដល់ជីវិតនិស័យលោកីគ្មានប្រយោជន៍អ្វីឡើយរីឯពាក្យទាំងប៉ុន្មានដែលខ្ញុំនិយាយប្រាប់អ្នករាល់គ្នាសុទ្ធតែចេញមកពីព្រះវិញ្ញាណដែលផ្ដល់ជីវិតប៉ុន្តែក្នុងចំណោមអ្នករាល់គ្នាអ្នកខ្លះគ្មានជំនឿទេតាំងពីដើមដំបូងមកព្រះយេស៊ូវស្គាល់អស់អ្នកដែលគ្មានជំនឿ
ព្រមទាំងស្គាល់អ្នកដែលនឹងក្បត់ព្រះអង្គរួចស្រេចទៅហើយព្រះអង្គមានព្រះបន្ទូលទៀតថាហេតុនេះបានជាខ្ញុំប្រាប់អ្នករាល់គ្នារួចមកហើយថាប្រសិនបើព្រះបិតាមិនប្រោះប្រទានទេនោះគ្មាននរណាអាចមករកខ្ញុំបានឡើយចាប់ពីពេលនោះមកក្នុងចំណោមសិស្សមានគ្នាច្រើនដកខ្លួនថយឈប់តាមព្រះអង្គទៀតព្រះយេស៊ូវក៏មានព្រះបន្ទូលសួរសិស្សទាំង12រូបថាចុះអ្នករាល់គ្នាវិញតើអ្នករាល់គ្នាចង់ចេញទៅដែរឬលោកស៊ីម៉ូនពេត្រុសទូលព្រះអង្គថាបើពិតព្រះអង្គម្ចាស់តើឲ្យយើងខ្ញុំទៅរកនរណាវិញព្រះបន្ទូលរបស់ព្រះអង្គផ្ដល់ជីវិតអស់កលជានិច្ចយើងខ្ញុំជឿហើយដឹងថាព្រះអង្គពិតជាព្រះដ៏វិសុទ្ធដែលព្រះជាម្ចាស់ចាត់ឲ្យមកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាគឺខ្ញុំផ្ទាល់ដែលបានជ្រើសរើសអ្នកទាំង12មកក៏ប៉ុន្តែក្នុងចំណោមអ្នករាល់គ្នាមានម្នាក់ជាមីព្រះអង្គមានព្រះបន្ទូលសំដៅទៅលើយូដាសជាកូនលោកស៊ីម៉ូនអ៊ីស្ការីយ៉ុតយូដាសនេះហើយដែលនឹងក្បត់ព្រះអង្គទោះបីគាត់ជាសិស្សមួយរូបក្នុងចំណោមសិស្សទាំង12ក៏ដោយ